Hello Hello ស្អីស្អាតសុំមួយបានអត់អ្នកខេត្តណាអ្នកខេត្តណាអ្នកខេត្តណាបាទ You speak English? នេះបានមកមួយទៀតបានមកមួយទៀត Hello Hello សួរមួយសួរមួយអ្នកខេត្តណាអ្នកខេត្តណាអនេះអ្នក ខេត្តកណ្ដាល ខេត្តកណ្ដាល បាទបើយើងធ្វើចាំដែរបើអត់ស្គាល់ អ្នកខេត្តណាអ្នកខេត្តណាឆ្នាំមុនយើងធ្វើវីដេអូនិយាយពីខេត្តទាំង5ដែលមានចំនួនអ្នកចូលរួមទស្សនាច្រើនជាងគេតែឆ្នាំនេះយើងធ្វើវីដេអូដើរស្វែងរកអ្នកដែលរស់នៅខេត្តកំពង់ចាមឲ្យបាន5នាក់ឥឡូវយើងនឹងប្រើពេល1ម៉ោងក្នុងការស្វែងរកតែឥឡូវយើងទៅស្វែងរកពួកគាត់ទាំងអស់គ្នា Hello ទីតាមសួរបានអត់អ្នកនៅខេត្តណាអ្នកនៅខេត្តណាចឹងអើខ្ញុំទៅដល់ចលែងនៅសួរអ្នកខេត្តកំពង់ចាមចឹងខុសបាត់ហើយ Hello Hello ស្អីស្អាតសុំសួរមួយបានអត់អ្នកខេត្តណាអ្នកខេត្តណាអ្នកខេត្តណាបាទ You speak English? អូអូអូគាត់អត់ចេះខ្មែរគាត់អត់ចេះខ្មែរសួរប៉ះចិត្តគាត់ទេអេជើកំសត់ម៉េះសួរមួយបានអត់អ្នកខេត្តណាអ្នកខេត្តណាព្រះវិហារឆ្ងាយម៉េះហើយគេទៅទាំងឯណាទៅលេងទាំងឯណា អត់ទៅលៀង អត់ទេទៅលេងពេញហ្នឹងទៅអូគាត់ចាស់គាត់សួរហ្នឹង អូនេះធម្មតាទេ Hello ស្រីតាសុំជួយបានអត់អ្នកខេត្តណាអ្នកនៅខេត្តណាអ្នកខេត្តណា ខេត្តបាត់ដំបង អូខ្ញុំដើរលើអ្នកកំពង់ចាម ឥឡូវអត់បានសោះមួយថ្ងៃហីអរគុណច្រើនស្រីតាសុំជួយបានអត់អ្នកខេត្តណាអ្នកខេត្តណាអូអៀនអីក៏ឆ្លើយមកខេត្តណាអឺខុសបាទទៀតខ្ញុំដើរអ្នកកំពង់ចាម Hello ស្រីតាសុំជួយបានអត់អ្នកខេត្តណាអ្នកខេត្តណាអឺខុសបាទហើយខ្ញុំដើរអ្នកខេត្តកំពង់ចាម Hello Hello ស្រីស្អាត Hello Hello បងស្រីស្អាតសុំសួរបានអត់បានទៀតសួរគាត់គាត់អត់និយាយហើយជនជាតិបរទេសដឹង Hello សួរហ្មងអ្នកខេត្តណាអ្នកខេត្តណា ខេត្តខេត្តបែបបង បីវិញចិត្តគ្នាខ្ញុំកំពង់ចាមខ្ញុំកំពុងដើរធ្វើវីដេអូដើរខ្ញុំដើរអ្នកកំពង់ចាមដើរអត់បាន អុយខេត្តកំពង់ចាមខ្ញុំមានពីរស្រុកបង អញ្ចឹង អត់តែបងកន្លែងនេះចឹងបាត់ទឹក អូ ទេ បាទទឹក នេះចឹងបាត់ទឹក តាវា ទឹកឈោហ៎ អត់ក៏ ដល់ដែរបើយើងកំពង់ចាមដែរបើអត់ស្គាល់ ខ្ញុំអ្នកក៏សតិនអរគុណហើយខាងណាខាងណាខាងណាវិញនៅខាងណាដែរ ខេត្តកណ្ដាល អស់បាទទៀតហើយខ្ញុំថា1ម៉ោងដើរដល់អ្នកកំពង់ចាមបាន5នាក់ឥឡូវតបានម្នាក់សោះ បើខ្ញុំម្នាក់ឯងខ្ញុំកំពង់ចាមខ្ញុំអត់និយាយលេងខ្ញុំនិយាយលេង អត់អីទេ តោះឡើងបងទៅទៅ អឺទៅអរគុណច្រើនអរគុណច្រើនអើយដើរមួយថ្ងៃហើយអ្នកខេត្តកំពង់ចាមមើលអត់មានសោះសួរទៅប៉ះកំពង់ស្ពឺប៉ះអំពេញអីណានោះសង្ស័យថ្ងៃហ្នឹងហើយអ្នកកំពង់ចាមបានណាតែមើលឥឡូវស្អែករកទៅទៀតវាមិនតាន់គ្រប់ម៉ោងទេ Hello បងសុំជួយបានអត់អ្នកខេត្តណាអ្នកខេត្តណា ខេត្តដាប់ អឺខ្ញុំដើរស្វែងរកអ្នកកំពង់ចាមដល់មួយថ្ងៃបានសោះមើលធ្វើ challenge ដែរហើយបាន5នាក់ឥឡូវម្នាក់អត់បានអរគុណច្រើនសាក់ទៅសួរអូននេះមួយសិន Hello Hello លោកដាច់អត់ បង លោកដាច់អត់ ដាច់បង ចឹងលោកយូរនៅ យូរបង ចឹងហើយថ្ងៃហ្នឹងដាច់ច្រើនណា បាទដាច់ច្រើន សួរមិនមើលអ្នកខេត្តណាអ្នកនៅខេត្តណាអ្នកនៅខេត្តណាអូនឯងនៅខេត្តណា ហើយចាំ កំពង់ចាមអឺបានមួយបាត់បានមួយមួយបាត់អីនេះកំពង់ចាមមែនអី បាទមែនតា បងកំពង់ចាមដែរតាបងកំពុងតែធ្វើ challenge ដែរអ្នកកំពង់ចាមបាន5នាក់ដោយប្រើពេល1ម៉ោងឥឡូវបានថ្ងៃមួយចឹង អាចជូនពរលោកដាច់តទៀតណា បាទបង អរគុណនេះបានមួយមួយទៀតបានមួយទៀត Hello Hello សួរមួយសួរមួយអ្នកខេត្តណាអ្នកខេត្តណាអនេះអ្នក ខេត្តកណ្ដាល ខេត្តកណ្ដាល បាទ អូអរគុណច្រើនអរគុណច្រើន ម៉ែបងណាលេហត់មែនបងសូមសុភាពមួយអ្នកនៅខេត្តណាអ្នកខេត្តណាអ្នកនៅខេត្តណា នៅតាខ្មៅ តាខ្មៅអរគុណច្រើនឥឡូវឃើញថាយើងប្រើពេលជាង1ម៉ោងតែរកអ្នកកំពង់ចាមបានតែម្នាក់ឯងឥឡូវគិតថាដើររកតិចទៀតសិនបាទបានទេគឺបញ្ចប់ត្រឹមប៉ុណ្្នឹងខ្ញុំមកចាស់ប្រឹងរកឲ្យតែរកអត់បានក៏ពិបាករកមែនអ្នកកំពង់ចាមសួរតែមានតែអ្នកខេត្តកណ្ដាលអត់ទេ Hello Hello សួរមួយសួរមួយអ្នកខេត្តណាអ្នកខេត្តណាហើយវែងខុសទៀតបាទ ឥឡូវយើងសម្រេចថាបេសកកម្មស្វែងរកអ្នកកំពង់ចាមយើងគឺបញ្ចប់ដំណឹងដោយសារតែខ្ញុំដើរជាង1ម៉ោងហើយស្វែងរកបានតែម្នាក់ទេអញ្ចឹងវីដេអូនេះសូមបញ្ចប់ដំណឹងអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយ អង្គការលើកទី2នេះគេថា